តើអ្នកធ្លាប់សម័យចង់ទៅរស់នៅនិងធ្វើការនៅក្នុងប្រទេសមួយដែលមានសេដ្ឋកិច្ចរឹងមាំប្រព័ន្ធអប់រំមានគុណភាពនិងឱកាសការងារជាច្រើននៅក្នុងបេះដូងអឺរ៉ុបប្រទេសអាល្លឺម៉ង់ឬហ្គើម៉ានីគឺជាប្រទេសមួយដែលមានឥទ្ធិពលនិងសារៈសំខាន់បំផុតនៅក្នុងទ្វីបអឺរ៉ុបពីទីក្រុងប៊ែលីនដែលជារដ្ឋធានីដ៏ទំនើបទៅកាន់ទីក្រុងម្យូនីក Frankfurt Hamburg និងទីក្រុងសំខាន់ៗជាច្រើនទៀតអាល្លឺម៉ង់បង្ហាញពីការរួមបញ្ចូលគ្នារវាងប្រវត្តិសាស្ត្របច្ចេកវិទ្យានិងជីវិតទំនើបយ៉ាងគួរឲ្យចាប់អារម្មណ៍នៅពេលអ្នកធ្វើដំណើរឆ្លងកាត់ប្រទេសនេះអ្នកអាចឃើញទាំងសំណង់ប្រវត្តិសាស្ត្រប្រាសាទដ៏ស្រស់ស្អាតទីក្រុងទំនើបព្រៃឈើបៃតងនិងទេសភាពធម្មជាតិដ៏អស្ចារ្យអាល្លឺម៉ង់ក៏មានប្រវត្តិសាស្ត្រដ៏សម្បូរបែបពីសំណង់បុរាណនិងទីក្រុងប្រវត្តិសាស្ត្ររហូតដល់សំណង់សម័យទំនើបប្រទេសនេះបានឆ្លងកាត់ការផ្លាស់ប្ដូរជាច្រើនហើយបានក្លាយជាមជ្ឈមណ្ឌលសំខាន់មួយរបស់អឺរ៉ុបប៉ុន្តែអ្វីដែលធ្វើឲ្យអាល្លឺម៉ង់កាន់តែមានភាពទាក់ទាញសម្រាប់មនុស្សជាច្រើនគឺឱកាសផ្នែកការងារនិងអាជីពអាល្លឺម៉ង់មានឧស្សាហកម្មធំៗជាច្រើនដូចជា automotive engineering manufacturing information technology healthcare logistics និងវិស័យសេវាកម្មផ្សេងៗសម្រាប់អ្នកដែលមានជំនាញនិងការអប់រំសមស្របអាល្លឺម៉ង់អាចផ្ដល់ឱកាសក្នុងការអភិវឌ្ឍអាជីពនិងទទួលបានបទពិសោធន៍ការងារអន្តរជាតិជីវិតនៅអាល្លឺម៉ង់ក៏ផ្ដល់នូវការចូលរួមក្នុងសង្គមអឺរ៉ុបដ៏ទូលំទូលាយពីទីក្រុងធំៗរហូតដល់ទីប្រជុំជនតូចៗប្រទេសនេះមានបរិយាកាសរស់នៅចម្រុះនិងមានការតភ្ជាប់ល្អទៅកាន់ប្រទេសអឺរ៉ុបជាច្រើនហើយសម្រាប់អ្នកដែលចង់ធ្វើដំណើរអាល្លឺម៉ង់ក៏ជាចំណុចកណ្ដាលដ៏ងាយស្រួលមួយក្នុងការធ្វើដំណើរទៅកាន់ប្រទេសផ្សេងៗនៅតំបន់ Schengen ដូច្នេះអាល្លឺម៉ង់មិនមែនគ្រាន់តែជាប្រទេសសម្រាប់ទេសចរនោះទេសម្រាប់មនុស្សដែលមានជំនាញនិងមានគោលដៅអាជីពវាអាចក្លាយជាកន្លែងសម្រាប់ចាប់ផ្ដើមជំហានថ្មីមួយក្នុងជីវិតហើយប្រសិនបើអ្នកមិនទាន់មាន job offer ពីប្រទេសអាល្លឺម៉ង់នៅឡើយក៏មានជម្រើសមួយដែលអាចឲ្យអ្នកចូលទៅក្នុងប្រទេសដើម្បីស្វែងរកឱកាសការងារដោយផ្ទាល់នោះគឺ German Opportunity Card ឬ Chancenkarte គឺជាលិខិតអនុញ្ញាតស្នាក់នៅបណ្ដោះអាសន្នសម្រាប់អ្នកជំនាញមកពីប្រទេសក្រៅសហភាពអឺរ៉ុបដែលចង់ចូលទៅប្រទេសអាល្លឺម៉ង់ដើម្បីស្វែងរកការងារកម្មវិធីនេះអាចដាក់ពាក្យតាមផ្លូវសញ្ញាបត្រដែលទទួលស្គាល់ឬតាមប្រព័ន្ធពិន្ទុហើយនៅពេលរកបានការងារដែលមានលក្ខណៈសម្បត្តិសមស្របវាអាចបន្តទៅកាន់ Work Visa និងផ្លូវស្នាក់នៅរយៈពេលវែងតើអ្នកត្រូវមានលក្ខខណ្ឌអ្វីខ្លះជាផ្នែកសំខាន់មួយអ្នកដាក់ពាក្យត្រូវមានសញ្ញាបត្រសាកលវិទ្យាល័យកម្រិត Bachelor ឬខ្ពស់ជាងនេះដូចជា Master ឬ Doctorateហើយសាលានិងសញ្ញាបត្រត្រូវស្ថិតក្នុងបញ្ជីដែលទទួលស្គាល់លើពីនេះត្រូវមានសមត្ថភាពហិរញ្ញវត្ថុដោយឯកសារកម្មវិធីបង្ហាញចំនួន13092អឺរ៉ូសម្រាប់ការស្វែងរកការងាររយៈពេល12ខែចំណុចដែលគួរឲ្យចាប់អារម្មណ៍គឺតាមកម្មវិធីនេះមិនតម្រូវឲ្យមាន job offer ពីប្រទេសអាល្លឺម៉ង់ជាមុនហើយមិនតម្រូវឲ្យមានការវិនិយោគទុនសម្រាប់ការដាក់ពាក្យតាមកម្មវិធីនេះទេ Opportunity Card អាចមានសុពលភាពរហូតដល់12ខែក្នុងអំឡុងពេលស្វែងរកការងារអ្នកអាចធ្វើការក្រៅម៉ោងបានរហូតដល់20ម៉ោងក្នុងមួយសប្តាហ៍ហើយក៏អាចធ្វើ trial work ជាមួយនិយោជកដែលមានសក្តានុពលបានរហូតដល់2សប្តាហ៍ក្នុងមួយក្រុមហ៊ុនប្រសិនបើរកបានការងារសមស្របអ្នកអាចបដូរទៅ Work Visa ឬ EU Blue Card តាមលក្ខខណ្ឌដែលពាក់ព័ន្ធអត្ថប្រយោជន៍មួយទៀតគឺការអាចធ្វើដំណើរដោយគ្មានទិដ្ឋាការបន្ថែមទៅកាន់ប្រទេសចំនួន29ក្នុងតំបន់ Schengen តាមលក្ខខណ្ឌដែលបានបង្ហាញក្នុងកម្មវិធីហើយនៅពេលអ្នករកបានការងារនិងបំពេញលក្ខខណ្ឌសម្រាប់ការស្នាក់នៅរយៈពេលវែងអ្នកអាចមានផ្លូវបន្តទៅកាន់ Permanent Residency ហើយនៅពេលបំពេញលក្ខខណ្ឌច្បាប់ផ្សេងៗក៏អាចឈានទៅកាន់ Naturalization នៅប្រទេសអាល្លឺម៉ង់និយាយឲ្យខ្លីមានជំនាញទៅអាល្លឺម៉ង់ស្វែងរកការងារដូរទៅ Work Visa បង្កើតអាជីពនិងផ្លូវស្នាក់នៅរយៈពេលវែងប្រសិនបើអ្នកមានសញ្ញាបត្រ Bachelor ឬខ្ពស់ជាងនេះហើយកំពុងស្វែងរកឱកាសការងារនៅអឺរ៉ុប German Opportunity Card អាចជាជម្រើសមួយដែលគួរឲ្យពិចារណាសម្រាប់ព័ត៌មានលម្អិតអំពីលក្ខខណ្ឌឯកសារនិងការវិតម្លៃសិទ្ធិរបស់អ្នកសូមពិគ្រោះជាមួយអ្នកជំនាញមុនពេលដាក់ពាក្យអនាគតអាជីពរបស់អ្នកនៅអាល្លឺម៉ង់អាចចាប់ផ្ដើមពីឱកាសមួយនេះ